សម្រាប់ហ៊ុនសែនបានចាត់ទុកវាសាំងគឺជាតំណែងយុទ្ធសាសហើយការសម្รวจបាននៅយុទ្ធសាសជាតិចាក់វាសាំង model ពេលបច្ចុប្បន្ននេះមិនមែនជារឿងកើតឡើងដោយចៃដន្យនោះទេយ៉ាងណាក៏ដោយសម្ដេចនាយរដ្ឋមន្ត្រីបានបញ្ជាក់ថាការសម្รวจបើកប្រទេសឡើងវិញនេះគឺជាការគិតគូរខ្ពស់មួយ ដើម្បីជាន្តទៅលើកទឹកចិត្តឲ្យប្រជាជនរៀនរូសនៅក្នុងគន្លងបែបថ្មីតាមប្រកបដោយភាពថ្មីសូមបច្ចៈជូនលោកលសេចឲ្យបានជ្រាបដែលថាគិតមកត្រឹមថ្ងៃទី14ខែវិច្ឆិកានេះកម្ពុជាបានទទួលនូវចំនួនវ៉ាក់សាំងរបស់ចិនប្រមាណ7លើករួចមកហើយគឺទាំងចំនួននៃការបច្ចេញវ៉ាក់សាំងពីប្រទេសចិនទាំងស៊ីណូវ៉ាក់និងស៊ីណូវ៉ាម គឺមានប្រមាណជាង36.8សាន់ដូសសម្រាប់ជំនួយវាក់សាំង2លានដូសដែលកម្ពុជាទទួលបាននៅថ្ងៃនេះរាជរដ្ឋាភិបាលនឹងប្រើប្រាស់បន្តទៀតសម្រាប់ចូលរួមចំណាយជួយទៅដល់ដំណើរការនៃការចាក់វាក់សាំងជំរុញនិងជាវាក់សាំងដូសមូលដ្ឋានសម្រាប់កុមារអាយុ5ឆ្នាំសម្រាប់ដេជូក៏យល់ស្របចំពោះការលើកឡើងរបស់ចិនដែរថាកម្ពុជានិងចិនគឺជាមិត្តដៃថែពិតប្រកបដែលជួយគ្នាទៅវិញទៅមកទាន់ពេលវេលាឲ្យมันមានលក្ខខណ្ឌថែមទៀត ជាណាក៏ដោយកម្ពុជាក៏នៅតែបន្តត្រូវការក្នុងការផ្គត់ផ្គង់វ៉ាក់សាំង២ចំណទោទទៀតទោះបីជាម្ដងពេលនេះកម្ពុជាបានបិទបញ្ចប់នៅយុទ្ធនាការចាក់វ៉ាក់សាំងនៅជុំទី1សម្រាប់មនុស្សអាយុចាប់ពី6ឆ្នាំឡើងទៅក៏ពិតមែនប៉ុន្តែដំណើរការនៃភាពមិនច្បាស់លាស់នៃស្ថានភាពជំងឺ Covid-19 តម្រូវឲ្យកម្ពុជានៅតែត្រៀមរៀបចំយុទ្ធសាស្ត្រចាក់បាក់មួយចំនួនទៀត ដើម្បីឆ្លើយតបប្រជាជនទាំងនឹងជំងឺកូវីដ19សម្ដេចនាយោបានស្នើឲ្យចិនពិចារណាក្នុងការបងកើតរោងចក្រផលិតវ៉ាក់សាំងទាំង Sinovac ឬក៏ Sinopharm នៅលើទឹកដីកម្ពុជាផ្ទាល់តែម្ដងបើតាមសម្ដេចនាយករដ្ឋមន្ត្រីការបងកើតរោងចក្រផលិតវ៉ាក់សាំងរបស់ចិននៅកម្ពុជានេះគឺជាការចូលរួមចំណែកមួយស្រួលបានតាមទៀតតដល់ដំណើរការនៃការបញ្ជាទិញវ៉ាក់សាំងរបស់កម្ពុជានិងការនាំចេញវ៉ាក់សាំងពីកម្ពុជាទៅកាន់បណ្ដាប្រទេសផ្សេងៗទៀតដែលមានអាមេរិក ហើយសម្រាប់នាយករដ្ឋមន្ត្រីក៏បានបញ្ជាក់ដែរថាសំណើរបស់កម្ពុជានេះមិនមែនជារឿងថ្មីពេកទេតបតឥណ្ឌូនេស៊ីនិងថៃក៏បានធ្វើការងារនេះរួចរាល់ហើយផងដែរគិតមកត្រឹមមុនមកផ្សាយផ្ដាល់កម្មវិធីពតដាមិនពេលល្ងាចរបស់ PNN បន្តិចនេះ នៅពុំទាន់ទទួលបាននៃការឆ្លើយតបផ្លូវការណាមួយណឡើយទេពីភិខិគិជនជុំវិញសំណើរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានស្នើឋានដឹកនាំជិនក្នុងការបង្កើតរោងចក្រផលិតវ៉ាក់សាំងប្រឆាំងជំងឺកូវីដ -19 នៅកម្ពុជាប៉ន្តែទោះបីជាយ៉ាងណាក៏ដោយសម្រាប់ភិខិគិជននៅតែបន្តចាត់ទុកកម្ពុជាគឺជាមិត្តដៃថៃជាមិត្តដែលមានការជួយគិតនិងជួយគ្នាទៅវិញទៅមកគ្រប់កលៈទេសៈ ឆ្លើយតបចំពោះបញ្ហាវិបត្តិជំងឺកូវីដ -19 ថ្នាក់ដឹកនាំជិនបានប្រកាសក្ដានក្ដានពេញពេញមាត់ថាជិននៅតែបន្តប្រគាកស្មារតីជាមួយកម្ពុជានៅក្របកលក្ខទេសៈប្រឆាំងទៅនឹងជំងឺកូវីដ -19 រួមទាំងការបន្តផ្តល់វ៉ាក់សាំងនិងបរិក្ខារពេទ្យសំខាន់ៗមួយចំនួនទៀតដើម្បីប្រយុទ្ធប្រឆាំងទៅនឹងជំងឺកូវីដ -19 រហូតទាល់តែកម្ពុជាអាចយកឈ្នះទៅនឹងជំងឺនេះបានជាស្ថានភាពជាថ្មីម្ដងទៀតសម្រាប់លោកជូហ៊ុនសែនក៏នៅតែបន្តអំពាវនាវប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈ បន្តនាំគ្នាទៅចាក់វ៉ាក់សាំងឲ្យបានគ្រប់គ្រប់គ្នាហើយបន្តអនុវត្តឲ្យបានពេញលេញនៅវិធីសាស្ត្រសុខាភិបាលដែលបានដាក់ចេញជាពិសេសវិធីសាស្ត្រ៣កុំនិង៣ការពារសម្រាប់នាយរដ្ឋមន្ត្រីបានលើកទឹកចិត្តពលរដ្ឋកម្ពុជាឲ្យបន្តចូលរួមប្រយុទ្ធប្រចាំងតនឹងជំងឺ Covid-19 ប៉ុន្តែមិនត្រូវតាំងខ្លួនជាអ្នកក្លាហានពេកហើយក៏មិនត្រូវខ្លាចជ្រុលពេកដែរចំពោះជំងឺ Covid-19 ២ខ្ញុំបាទហ៊ុនដីណូ PNN ខ្ញុំពេញ